បរានលោកថាងន់នៅថ្មក្រនៅក្តីក្រិតនៅស្រីវិន័យនៅសំបរានបណ្ឌិតបញ្ញវន្តដុំថ្មធ្ងន់ណាស់ណាវានៅដីក៏មិនទៅលើកយកមកទូលតែផែនដីធ្ងន់ពេកទៅជួយទូលផែនដីហ្នឹងណាក៏ឲ្យផែនដីធ្ងន់ណាធ្ងន់នៅថ្មក្រនៅក្តីក្តីគឺការច្លោះឆ្លោះប្រកាយអធិការកុំឲ្យឆ្លោះបើរឿងគួសមលុបវាចេញទៅពាក្យថាក្តីហ្នឹងមិនចេះចប់ទេឡើងដល់តឡាការរិច្ចឯងទាំងលើទាំងក្រោមដូចត្បាល់កេញ្ញាលើក៏រិច្ចឯក្រោមក៏រិច្ចបង់ទាំងអស់អានិច្ឆ្នះក៏បង់ត្រឹមអានិច្ចាញ់ក៏បង់ត្រឹមនឹងប្រពន្ធលោកសភាច្បាប់បុរាណលោកថាប្រពន្ធលោកថាបើយើងអត់ធន់ណាស់នៅអ្វីដែលមិនល្អតែទូលុបលៀងទៅកុំទៅប្រកួតប្រកាន់តែយើងចង់ឈ្នះចង់ចាញ់គ្នាប្រពន្ធលោកថាអ្នកឈ្នះតែងប្រទេសពីអ្នកដែលចាញ់តែងតែកត់ទុករកស្នៀតរកល្បិចមកតតឲ្យទៀតតើតើបុគ្គលណានេះលះសក្តីឈ្នះចាញ់បានហើយទើបអ្នកនឹងដេកជាសោះអានេះក្តីនេះកុំចង់ជួយតែជួយអស់ហើយតែចាំតាំងមេក្តីមេធាវីហ្នឹងឯងអាជីពីហ៎អ្នកបាយមិននៅថ្មក្រនៅក្តីក្រិតនៅស្រីវិន័យនៅសង្ឃក្រិតជាច្បាប់របស់មនុស្សស្រីវិន័យសម្រាប់ព្រះសង្ឃមួយសោតព្រះសង្ឃលោកឲ្យផ្គត់ផ្គង់តាមព្រះវិន័យជាស្រីសោតផ្គត់នាយប្រពៃជាមនុស្សសពថ្ងៃឲ្យជីវឲ្យវាបាបបងនេះប្រពន្ធមែនទេសំបីជាមនុស្សរកគ្នាឲ្យវាកុំឲ្យធ្វើអំពើអាក្រក់អំពើបាបហ្នឹងបដៅទូមានទាំងអស់នឹងបានថាច្បាប់ព្រះពុទ្ធសាសនាក្តីច្បាប់របស់បុរាណខ្មែរយើងលោកនិពន្ធរៀបរៀងស្របទៅតាមព្រះពុទ្ធសាសនាហ្នឹងឯងបានថាមនុស្សស្រីនេះមានក្រិតមានចរិយាមានរយៈល្អណាស់ទីលើជាមេគ្រួសារក្នុងគ្រួសារប្តីប្រពន្ធប្រពន្ធនឹងឯងនឹងមេគ្រួសារពាក្យយ៉ាសង្គ្រោះទី4របស់ប្តីត្រូវលើកប្រពន្ធរបស់ខ្លួនឲ្យមានកិត្តិយសឋានន្តរៈជាមេគ្រួសារគ្រប់គ្រងគ្រួសារមេគ្រួសារនេះបានបុរាណថាខ្លែងហើត្បិតខ្យល់នាយកាន់ត្បិតពលរក្សាឲ្យសុខត្រប់គង់ត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជាណាម៉ែគេឲ្យតម្លៃមនុស្សស្រីជាមេគ្រួសារតែមនុស្សស្រីនឹងជាមេដាពិភពលោកទៀតនឹងប្រាប់មនុស្សស្រីខ្លួនឯងឯងអ្នកណាក៏តាពីមនុស្សស្រីអ្នកណាក៏នៅក្នុងពោះមនុស្សស្រីដែរសំបីព្រះសម្មាសម្ពុទ្ធជាបរមគ្រូក៏ត្រូវមានកំណើតពីមនុស្សស្រីដែរបានលោកលើកថាជាមេដាពិភពលោកត្រូវធ្វើខ្លួនរក្សាខ្លួនឲ្យខ្ពង់ខ្ពស់ឲ្យល្អប្រពៃអានឹងចឹងស្វាអរិយាបថក្រែងឲ្យល្អមិនសមច្រៀងចា